ដាក់នៅខាងនេះខ្ញុំមើលខ្ញុំមកចាំជីជីសិរីមកខាងនេះមើលចឹងចាំមើលឃើញដែរទៅឃើញទាំងពុទ្ធឥឡូវមិត្តភក្តិទាំងអស់គ្នាខ្ញុំឡើងយូយូអូខេមិត្តភក្តិទាំងអស់គ្នាលើគុកផែនដីឥឡូវខ្ញុំឡាយអំពីរិទ្ធស្ដេខួតហេតុទឹកពុកមាននិងពុកក្រអំពីហេតុអីបានពុកមានហេតុអីបានពុកក្រហើយពុកមាននឹងតំណាងឲ្យអ្នកមានទូទៅហើយពុកក្រនឹងតំណាងឲ្យអ្នកក្រទូទៅអញ្ចឹងតំណាងឲ្យហេតុអីក៏មានអ្នកមានហេតុអីក៏មានអ្នកក្រហេតុអីក៏គេមានហេតុអីយើងមិនប្រមានហេតុអីបានជាយើងក្រអញ្ចឹងកាលណាយើងដឹងរឿងទាំងមូលនេះនាំឲ្យយើងទៅធ្វើម៉េចរៀបចំខ្លួនធ្វើម៉េចអញ្ចឹងរ៉ូបឺតគីយ៉ូសាគីមានពុក2ហើយតែពុក1ក្រពុក1មានហើយពុកទាំង2មានគំនិតខុសគ្នាពុក1មានគំនិតបែបអ្នកក្រពុក1មានគំនិតបែបអ្នកមានប៉ុន្តែពុក2ទាំង2ពុកហ្នឹងពេលដែលឲ្យយោបល់ទៅរ៉ូបឺតគីយ៉ូសាគីហ្នឹងគឺសឹកតែនៅក្រដូចនេះហើយរ៉ូបឺតនៅមិនទាន់ដឹងប្រកាសថាក្ររីឯពុកមាននៅមិនទាន់ដឹងប្រកាសថាមានពីព្រោះពេលឲ្យយបល់នឹងពួកគាត់ទាំងពីរសិតតែនៅក្រដូចគ្នា
ប៉ុន្តែគាត់ឲ្យផ្លូវយោបល់ដើរខុសគ្នាមួយផ្លូវទៅអ្នកមានមួយផ្លូវទៅអ្នកក្រលើពុកក្រជាអ្នកណាពុកមានជាអ្នកណាមុននឹងនិយាយខ្ញុំបកប្រែទៅពុកមានពុកក្រអ្វីដែលអ្នកមាន What the rich think their kid អ្វីដែលអ្នកមានបង្រៀនកូនកូនរបស់គេអំពីលុយនោះអ្នកក្រនឹងវណ្ណៈកដាលអត់បានបង្រៀនកូនកូនរបស់ខ្លួនទេឥឡូវខ្ញុំនិយាយអំពីប្រវត្តិពុកមាននិងពុកក្រមិនក៏រ៉ូបឺតមានពុកដល់ទៅ2ពុកពុកក្រគឺជាពុកបកើតពុកពិតពុកមានគឺជាពុកធរពុកកៀងខោហើយពុកកៀងខោនឹងយករ៉ូបឺតធ្វើជាកូនហើយរឿងរ៉ាវចេញពីយ៉ាងនេះខ្ញុំនិយាយប្រវត្តិពុកក្រសិនបានយើងសួរស្ដាប់ពុកមានពុកក្រពុករ៉ូបឺតគឺជាជនជាតិជប៉ុនហើយតារបស់រ៉ូបឺតគឺជាជប៉ុនតារបស់រ៉ូបឺតមកពីស្រុកជប៉ុនហើយមកទៅនៅកោះហាវ៉ៃចឹងបានរ៉ូបឺតឈ្មោះគីយូសាគីតារបស់រ៉ូបឺតជាជនអន្តោប្រវេសន៍គឺជាជនជាតិភាគតិចដែលភៀសខ្លួនរត់ពីជប៉ុនមកទៅនៅរដ្ឋនៅកោះហាវ៉ៃនៅរដ្ឋហាវ៉ៃនោះតារបស់រ៉ូបឺតធ្វើជាកម្មករចម្ការអំពៅពលចការអំពៅដោយចការអ្នកមានធំមួយនៅស្រុកខ្មែរយើងអញ្ចឹងគាត់ធ្វើចការអំពៅដើម្បីធ្វើស្ករសហើយប៉ារបស់ឪពុករ៉ូបឺតមានន័យថាតារបស់រ៉ូបឺតគឺជាចការកម្មករចម្ការអំពៅហ្នឹងហើយកម្មករយើងដឹងឯងគាត់ក្រណាស់ហើយដេកនៅក្នុងផ្ទះដែលគេធ្វើសម្រាប់កម្មករទៀតអត់សល់លុយទេក្រខ្លាំងដល់បកើតបានពុករបស់រ៉ូបឺតមកឯងពុករបស់រ៉ូបឺតហ្នឹងដែលយើងហៅថាពុកក្រហ្នឹងតាក្របកើតកូនមកកូនក្រអញ្ចឹងពុករ៉ូបឺតក្រប៉ុន្តែមនុស្សនេះដោយសារតែគាត់ខំប្រឹងរៀនគាត់រៀនបកែលោកបានធ្វើជាចារវាងនាយកសាលាតាំងពីក្មេងចប់ពីនាយកសាលាហើយគាត់បកែពេកគេបញ្ជូនឲ្យទៅរៀនសាកលវិទ្យាល័យហើយរៀននៅសាកលវិទ្យាល័យហ្នឹងអាហារូបករណ៍ពេញអត់មានលុយខ្លួនឯងទេហើយនៅសាកលវិទ្យាល័យហ្នឹងគឺគេរៀនបញ្ញាបត្ររង undergraduate រៀន4ឆ្នាំតែគាត់រៀនតែ2ឆ្នាំទេចប់រៀនចប់មុន2ឆ្នាំបកែ
ជួបបញ្ញាបត្រស្រុកយើង4ឆ្នាំប៉ុន្តែនៅអាមេរិកបញ្ញាបត្ររងពេលនោះ2 4ឆ្នាំមានបញ្ញាបត្រទេអាមេរិកពេលនោះបញ្ញាបត្ររង4ឆ្នាំខ្ញុំសុំទោសដោយសារខ្ញុំពំនាមជាប់ឈឺកលិតម្ដាយចឹងពុករបស់រ៉ូបឺតកម្មវិធីសិក្សាដើម្បីបានបញ្ញាបត្ររងគឺត្រូវការរៀន4ឆ្នាំគាត់បែរតែរៀនតែ2ឆ្នាំចប់មករឿងនេះធ្លាប់កើតឡើងនៅមនុស្សម្នាក់នៅស្រុកសូវៀតឈ្មោះលេនីនគេដេញចេញអត់ឲ្យរៀនកៅសាលាក្នុងសាលាផងដោយសារគាត់មានប្រវត្តិរឿងវែងឆ្ងាយហើយគេអត់ឲ្យរៀនទេប៉ុន្តែដោយសារមាននាយកសាលាស្រឡាញ់អាណិតគិតថាលេនីនរៀនពូកែបច្ចុប្បន្នសារអត់ឲ្យរៀនក្នុងសាលាចឹងនាយកសាលាសេសុំឲ្យរៀនទៅគេរៀនតែ4ឆ្នាំដែរតែគាត់រៀនតែ1ឆ្នាំចប់មុនគេ1ឆ្នាំហើយបានពុទ្ធុបកាយទៀតហើយមានសញ្ញាបត្រកិត្តិយសទៀតហើយក្លាយទៅជាអ្នកប្រាជ្ញហើយទៅជារដ្ឋបរិសុទ្ធរុស្ស៊ីប្រមុខរដ្ឋចប់មុនគេ3ឆ្នាំគេរៀន4ឆ្នាំហើយថែមទាំងសញ្ញាបត្រកិត្តិយសទៀតពន្ធិកចរពុករបស់រ៉ូបឺតបើធៀបទៅដូចលេនីនអញ្ចឹងគេរៀន4ឆ្នាំគាត់រៀន2ឆ្នាំតែលេនីនរៀនតែ1ឆ្នាំនៅបកាយពេកហើយចេញហើយពេលហ្នឹងរៀននៅសាកលវិទ្យាល័យ3សាកលវិទ្យាល័យនៅ Stanford Chicago និង Northwestern University បានសញ្ញាបត្របណ្ឌិតហើយរហូតឡើងទៅដល់ស្ដេចគ្រូប្រមុខគ្រូពាក្យថាប្រមុខគ្រូនេះខ្ញុំអត់ដឹងថាជាអីទេប្រមុខគ្រូប្រចាំរដ្ឋហ្វៃហ្មងហ្វៃដូចជារដ្ឋមួយប្រទេសមួយដូចកម្ពុជាចឹងអញ្ចឹងខ្ញុំសង្ស័យថាជារដ្ឋមន្ត្រីក្រសួងអប់រំហើយប្រាក់ខែគាត់ច្រើនណាស់ប្រាក់ខែគាត់ច្រើនមែនទេហើយបើអញ្ចឹងក្រោយមកគាត់ប្រគួតប្រជែងជាតំណែងអភិបាលរងរដ្ឋហ្វៃប៉ិនអត់ជាប់ឆ្នោតទេចាញ់ឆ្នោតនៃទីដកតំណែងជប់ឲ្យធ្វើការទៅជឹងគាត់យ៉ាធៀបដូចនឹងរដ្ឋមន្ត្រីអប់រំទៅប្រគួតប្រជែងជាមួយហ៊ុនសែនអញ្ចឹងហើយដល់អត់ឈ្នះហ៊ុនសែនហ៊ុនសែនដកចោលទៅអញ្ចឹងឪគាត់ក៏ដូចគ្នាអញ្ចឹងដល់ប្រគួតប្រជែងតំណែងនេះចាញ់ទីទីដកទៅអស់ប្រាក់ខែអស់ហើយទៅជីវិតយ៉ាប់ហ្មងអញ្ចឹងជីវិតគាត់ខ្ញុំនិយាយប្រវត្តិគ្រួសពេលដែលគាត់ជាមនុស្សក្រីក្រប៉ុន្តែពាក់ខែកណ្ដាលចរដល់ចុងទីបាត់ក្រដដែលចេញពីក្រក្រដដែលគាត់មានកូនឈ្មោះរ៉ូបឺតហើយយកទៅដាក់នៅសាលារៀនមួយហើយសាលារៀនហ្នឹងគឺជួបកូនរបស់ពុកមានឈ្មោះម៉ាយកូនរបស់ពុកមាននឹងគឺរៀននៅសាលាមួយគ្នាដែរហើយនៅមកសាលានឹងមានកូនអ្នកក្រតែ2នាក់ហ្នឹងឯងគឺម៉ាយហើយរ៉ូបឺតពួកម៉ាយដែលជាកូនពុកមាននោះពេលនោះពុកមាននៅមិនទាន់មានទេនៅក្រឡើយដែរទេ
អញ្ចឹងនៅមកសាលានឹងកូនអ្នកក្រតែ2នាក់ហើយដល់កូនអ្នកក្រតែ2នាក់ទៅណាដើរមួយគ្នាគេសឹងមានយកទៅរកហើយវាឈឺចាក់អ្នកមានគេដើរទៅអ្នកមានគ្នាគេអាឯងខ្លួនអ្នកក្រ2ក្បាលហ្នឹងដើរមួយគ្នាឲ្យទៅត្រកទៅហើយអាយុ9ឆ្នាំដូចគ្នាម៉ៃក៏9រ៉ូបឺតក៏9ឆ្នាំដល់អញ្ចឹងទៅខ្លាយទៅជាមិត្តភក្តិហើយចេញចូលផ្ទះពុកមានទៅក៏ទៅជាកូនធေါ်របស់ពុកមានដល់ទៅជាកូនធေါ်របស់ពុកមានពុកមានក៏ឲ្យយោបល់សុំពុកមានរៀនបើឃើញអមនុស្សដូចរ៉ូបឺតមនុស្សសកម្មខាងខួរដល់អញ្ចឹងទៅឃើញពុកមានរស់ស៊ីប៉ុនរស់ស៊ីក៏បិញកប៉ុកនៅទីទូជីមាន business ទីទូហើយគាត់នៅក្រហើយនៅផ្ទះរខេរខៈផ្ទះឈើទូចម្លើយផ្ទះពុកពុកម្លើយនឹងពុកមានពេលនោះហើយក៏សួរយោបល់ពុកមានពុកមានឲ្យយោបល់រៀនពុកពុកក្រក៏ឲ្យយោបល់រៀនធ្វើកាវគេរៀនពុកមានឲ្យយោបល់ប្រស៊ីបង្កើត business បង្កើតវិនិយោគចឹងក៏កើតរឿងរ៉ាវមកគឺថាពុកមានបង្រៀនកូនអ្នកក្រគាត់ជាកូនអ្នកក្រគឺកូនពុកក្ររីឯពុកមាននឹងគឺជាពុកធរបងពុកមានបង្រៀនកូនអ្នកក្រគឺបង្រៀនគាត់នឹងរបស់បានយើងកើតសភៅនឹងរីស្ដេពូដែរពុកមាននឹងពុកក្ររឿងតើពុកក្រជាពុកមានជាអ្នកណាពុកមានគឺជាជនជាតិចិនពុកក្រគឺជាជនជាតិជប៉ុនពុកទាំងពីរពុកនឹងសត្វតែជនអន្តោប្រវេសន៍សត្វតែជាអ្នកក្រពីព្រោះពុកមាននៅពេលដែលឲ្យយោបល់នឹងនៅក្រឡើយខ្លួនឯងអត់ទាន់មានទេហើយជាជនអន្តោប្រវេសន៍ពីអាស៊ីដូចគ្នាមួយពីជប៉ុនមួយពីចិនពុកជំរាបសួរមិត្តភក្តិទាំងអស់គ្នាអរគុណបាទអញ្ចឹងពុកទាំងពីរពុកគឺជាពុកពេលនោះក្រទាំងពីរនាក់ហើយជាជនអន្តោអន្តោប្រវេសអាស៊ីទាំងពីរនាក់មួយជាជប៉ុនមួយជាចិនពុកក្រនោះគឺជាជប៉ុនពុកមាននោះគឺជាចិនហើយទៅរស់នៅលើរដ្ឋនៅរដ្ឋហាវ៉ៃអាមេរិកដូចគ្នាភៀសខ្លួនទៅជនភៀសខ្លួនពុកមាននៅទីក្រុងហូណូលូលូនៅជាក្រុងសង្កាត់ក្រេតក្រហើយនៅលើកោះទៀតជាក្រុងនៅលើកោះបើធៀបទៅយើងនិយាយឲ្យស្រួលស្ដាប់ដូចកោះដាច់នៅកោះដាច់កោះអញ្ញាតៃអ៊ីចឹងក៏នៅនឹងកត់ក្រឯងដល់ចឹងគាត់យករ៉ូបឺតទៅជាកូនធေါ်កើតចេញជាពុកមានពុកក្រចឹងរ៉ូបឺតមានពុកពីរពុកបាត់ហើយហើយពុកមួយឲ្យខំប្រងៀនធ្វើការបានតែខែហូតធ្វើការឲ្យក្រុមហ៊ុនធំធំរីឯពុកក្រនោះឲ្យយោបល់ថាហ៊ានធ្វើអ្នកមានហ៊ានបកកើតលុយប
បកើត business រស់ស៊ីឲ្យរៀនធ្វើអ្នកមានតែរឿងដែល Robert ពិបាកនឹងស្ដាប់នោះប្របាក់អាកថាតាមពុកណានោះត្រង់ថាពុកមាននៅក្រហើយមិនទាន់មានរីឯពុកក្រមិនទាន់ដឹងថាគាត់អ្នកក្រទេពួកគាត់ទាំងពីរសាទឹមចេញដំណើរដូចគ្នាទាំងពីរមានន័យថាទាំងពីរនៅក្រទាំងពីរដូចគ្នាហើយមិនដឹងថាមួយណាជាយោបល់ត្រូវមួយនៅណាធាជាយោបល់ខុសបើពុកក្រយើងមិនដឹងថាគាត់ក្រស្រាប់តែមុខគាត់មានហើយរួចឯពុកមានពីឲ្យយោបល់ខ្លួនឯងនៅក្រឡើយនឹងដូចគិញគួរលួត្រាំស្រីនឹងអញ្ចឹងរឿងដែលពិបាកទាំងពីរអ្នកនឹងនៅក្រស្មើគ្នាគាត់តែផ្លូវឲ្យដើរនោះពុកក្រឲ្យថាខ្លួនឯងរៀនទៅធ្វើការបានពាក់ខែរីឯពុកមានខ្លួនឯងខំរៀនពីវិជ្ជាធ្វើអ្នកមានទាំងពីររញរៀនដូចគ្នាប៉ុន្តែមួយរញទៅរៀនទៅធ្វើការមួយរញឲ្យរស់ស៊ីធ្វើអ្នកមានចុងទី Robert ពិបាកសម្បត្តិមួយយ៉ាងខ្លួននៅកូនក្មេងអាយុ9ឆ្នាំមួយយ៉ាងពុកទាំងពីរសឹកក្រដូចគ្នានៅឡើយហើយសឹកតែទំចេញដំណើរដូចគ្នានៅឡើយគាត់តែដើរផ្លូវពីរចុងទីបំផុតនៃជីវិតពុកក្រដែរចេញពីក្រដែររីឯពុកមានចេញពីក្រមានប៉ុណ្ណាមានរហូតដល់សេដ្ឋីប្រាក់លៀនសັບលៀនមានមួយលៀនពីរលៀនទេណា tens of million ten 10លៀនហើយ10លៀនមានច្រើនមានអីទៀតរាប់សັບលៀនមុនគាត់ចាក់ចេញស្លាប់ចេញពីភពផែនដីនេះទៅគាត់មានរាប់សັບលៀនលើហើយគាត់ខ្លាយទៅជាអ្នកមានធំជាងគេបំផុតក្នុងចំណោមអ្នកមានធំធំជាងគេ2 3នាក់នៅលើរដ្ឋហាវ៉ៃហ្នឹងមានមិនមែនមានតែគាត់ទេមាន2 3នាក់ធំ3នាក់ហ្នឹងគាត់ម្នាក់ហើយប៉ុន្តែគេនោះច្រើនមានទ្រព្យសល់ពីម៉ែឪឲ្យបង្កើតទ្រព្យម៉ែឪពង្រៀននៅចេះកើតទ្រព្យដល់គាត់ចេញពីបាត់ដៃទេមកអត់មានអីហ្មងហើយទៅសេដ្ឋីដែលធំជាងគេក្នុងចំណោម3នាក់ហ្នឹងគឺកពូពុះផាត់គេប្រចាំរដ្ឋអាវ៉ៃសួស្តីធារាឈប់តោះសួស្តីមិត្តភក្តិទាំងអស់តោះតោះអញ្ចឹងអមាសថាយអចរណត្រពអូតែល office building commercial building អគារពាណិជ្ជកម្មបញ្ញរដ្ឋបាលធំធំខ្ពស់ខ្ពស់តាំងពីពុកមានចាស់ចេញទៅពេលថ្ងៃដែលគាត់ចាក់ចេញទៅពីផែនដីគាត់សល់រាប់សិបលានដុល្លារប៉ុន្តែមកដល់ថ្ងៃនេះមិនដឹងសល់ប្រមាណទៀតហើយជាចូលពាន់លានកោតអាគារនឹងម្ចាស់ខ្លួនទៅបាត់ហើយយូរហើយរីឯអាគារនឹងនៅដដែលផលិតទ្រព្យឲ្យកូនៗគាត់ចៅចៅគាត់
សូមបីតែម្ចាស់ខ្លួនទៅណាបាត់តែអាគារនៅតែឈរស្គមស្គីផលិតប្រອບឲ្យកូនចៅគាត់តពូរោគអមម៉ាក់រូបត់អាសាជីកាត់កវ៉ៃទៅមកគេហ្នឹងណាចាំពុកមួយចេញពីក្រចុងទីផត់ក្រដែរពុកមួយចេញពីក្រចុងទីផត់មានតើអ្វីដែលជាញែកឲ្យមនុស្សពីរនាក់ដើរផ្លូវខុសគ្នាចេញពីចំណុចសូន្យដូចគ្នាប៉ុន្តែបែរមួយចេញពីក្រនៅក្រអដែរមួយចេញពីក្រទៅមានផ្លូវពីរនេះគឺផ្សេងគ្នាទាំងស្រុងគឺផ្លូវធ្វើការឲ្យគេមួយពាក់ខែមកច្បាច់មកច្បាច់អត់មានរួចទេក្រផ្លូវមួយទៀតចេញពីក្របង្កើតលុយពីទូទៅធំបង្កើត business ពីទូទៅធំបង្កើត business ពី1ទៅរាប់រយរាប់សិប business ច្រើនហើយក៏ពង្រីកបរិលុយចូលផ្ទះទាំងម៉ឺនក៏មកទាំងសែនក៏មកទាំងលានទាំងលានទាំងលានក៏ទៅមានទៅផ្លូវធ្វើរស់ស៊ីបង្កើតពង្រីកធំបានផ្លូវធ្វើការពាក់ខែប៉ុណ្ណឹងមួយជីវិតអត់ពង្រីកខំបានមួយទេអញ្ចឹងជីវិតក៏ក្រទៅគ្រាន់តែខុសគ្នាប៉ុណ្ណឹងតើយើងអាចពង្រីកបានអត់ពាក់ខែមិនអាចទេយ៉ាងច្រើន2-300 4-500 1000 2000 3000បើតកែចិត្តល្អក៏ជាឲ្យច្រើនច្រើនទៅ4000 5000នៅក្នុងហ៊ុនអន្តរជាតិថាឲ្យមួយមួយដល់10000ខ្ញុំធ្លាប់មានមិត្តភក្តិម្នាក់ប្រាក់ខែ10000តែនៅស្រុកគេចឹងចឹងវាមានអាហ្នឹងក្រុមហ៊ុនអន្តរជាតិនៅក្នុងស្រុកខ្មែរដូចពិបាករស់ប្រាក់ខែដល់10000ដល់មានចិត្តល្អមួយមួយតកែគេឲ្យបុគ្គលិកគេដល់100000ដល់អីខ្ញុំនិយាយប្រាក់ខែ10000ចឹងទៅចង់និយាយថា10000ចឹងចង់និយាយថាពាក់ខែវល់ពង្រីកបានច្រើនប៉ុណ្ណឹងយើងសំប្រហែលឆ្នាំមកបានប្រហែល10000នេះចឹងណាដាក់ទេបងណានៅនេះដាក់ចឹងខ្ញុំចង់និយាយទៀតផ្លូវពុកអហើយបើសិនជាពាក់ខែយើងពង្រីកអត់បានវាមិនអាចមានរួចទេគាត់មករស់ដាច់ខែដាច់ខ្សល់ប្រាដាច់ខ្សល់មិនដាច់ខែហើយអាមករស់ហ្នឹងរស់រហូតប៉ុណ្ណឹងរហូតដល់ថ្ងៃងាប់គឺមានមិនរួចទេហើយបើសិនជាយើងមានកូនអាមរតកក្រហ្នឹងតឲ្យកូនយើងទៅទៀតកូនយើងគឺជាមនុស្សជាទីស្រឡាញ់របស់យើងបំផុតរបស់មនុស្សម្នាក់ម្នាក់វាជាច្បាប់រួមរបស់ធម្មជាតិហើយអាភាពក្រនឹងវាត្រូវព្រោះដោយដាច់ខែដាច់ខ្សល់តស៊ូក្នុងហេរញ្ញវត្ថុយ៉ាងវិធានានឹងវាបន្តពីយើងមួយជីវិតទៅហើយថានឹងវាបន្តទៅឲ្យកូនពេញមួយជីវិតយើងជាប់គុកការិយាល័យពេញមួយប្រទេសអាគុកការិយាល័យនឹងបន្តដាក់កូនយើងពេញមួយប្រទេសទៀតចាប់ពីយើងថាយើងនឹងចប់គុកការិយាល័យមកប្រទេសបើប្រទេសទាំងមូលជាគុក
មានមកលៀនកលៃមានមកលៀនការិយាល័យព្រៀបដូចមកលៀនគុកចឹងព្រលឹមឡើងលុយបដៅចូលគុកថែមម៉ោងចូលគុកទៀតយប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយបែបនេះជាប់គុកមួយជីវិតគ្មានសេរីភាពពិតព្រោះវាអត់លុយទៅធ្វើការដើម្បីលុយអត់ទៅធ្វើការគឺកាត់អវត្តមានចាំបខំខ្លួនដើម្បីលុយទៅជាប់គុកមកប្រទេសអាគុកបែបនេះទៅប្រទេសទៅផ្ទេរទៅឲ្យកូនទៀតជីវិតពិតរបស់នៃពិតរបស់ជីវិតគ្មានគាត់ណាកើតឡើងដើម្បីជាប់គុកគុកការិយាល័យមួយជីវិតរស់ត្រាំខ្លួនក្នុងគុកដល់ថ្ងៃងាប់ជីវិតហោះហើរពេញផែនដីគ្មានសេរីភាពពិតគ្មានអញ្ចឹងហើយជីវិតអ្នកធ្វើការគេអញ្ចឹងដោយសារតែចូលសាលារៀនទូទៅអត់បង្រៀនពីលុយមកដល់ផ្ទះអត់បង្រៀនពីលុយទៀតអញ្ចឹងលំងិតអំពីពិភពលុយចឹងមានតែបដួលខ្លួនទៅឲ្យអ្នកដតីសម្រាប់វាសនាខ្លួនឯងអំពីលុយដល់ចុងទីបំផុតក្រទៅហើយបកកើតចេញជាពុករអញ្ចឹងពុករមានតំណាងឲ្យតែពុករតំណាងឲ្យអ្នកធ្វើការគេទីទៅដែលស៊ីពាក់ខែហើយបើមានឱកាសមានម្ដងណាមានឱកាសមានម្ដងក៏មានតើរួចដែរគួរតែនេះរើលុយទៅពុកក្រគាត់មានប្រាក់ខែច្រើនណាស់ណាច្រើនមែនទេពីពូស្រាច់គ្រូប្រមុខគ្រូជំរាបសួរយងឈុនបាទស្ដេចគ្រូប្រមុខគ្រូអញ្ចឹងប្រាក់ខែច្រើនណាស់ព្រោះវាថាច្រើនមែនទេប៉ុន្តែនៅតែតស៊ូក្នុងបំណុលហេតុអីខ្ញុំទុកឲ្យយើងហោះទៅផុតអើខ្ញុំសុំទោសឈឺកព្រោះរៀនដាក់ពន្យាជាប់ចឹងសូមមិនក៏ប្រាក់ខែច្រើនឱកាសប្រើលុយនឹងធ្វើដើមទុនក៏នៅតែកွာឧទាហរណ៍ពុករបស់គាត់ប្រាក់ខែច្រើនប៉ុន្តែមានប្រាក់ខែច្រើនមានលុយសល់ណាចំណាយធំកាលណាប្រាក់ខែតិចចំណាយតូចប្រាក់ខែច្រើនចំណាយធំចំណាយដេញតាមចំណូលចំណូលធំប៉ុណ្ណាចំណាយធំប៉ុណ្ណឹងអញ្ចឹងលុយវាចេញពីផ្ទះអស់លីងដល់ចេញពីផ្ទះអស់លីងវាធ្វើមិនមានហើយមានលុយទៅចេញពីផ្ទះអស់លីងព្រោះយើងទិញនេះទិញនោះសពអីយ៉ាងទិញបំណុលទៅទៀតគឺដូចជាឧទាហរណ៍ទិញផ្ទះនៅក្នុងបរិយទិញឡានខ្លះឡានច្រើនដើម្បីឲ្យមើលវាសម្បើមដោយពុកមាននឹងទិញឡានច្រើនទិញឡានទំនើបព្រោះគាត់ឋានៈគាត់ធំនៅក្នុងសង្គមអញ្ចឹងឲ្យសមនឹងឋានៈគាត់ឲ្យគ្រូមកផ្ទះគាត់ពេញអ្នកធំអ្នកទូចមកពេញមិត្តភក្តិក៏គ្រឹកក៏ក្រែងពេញហូបចុកពេញ
ចឹងឲ្យសមឋានៈគាត់ជាអ្នកធំនៅរដ្ឋហបៃចឹងគាត់ត្រូវទិញផ្ទះធំទិញឡានទំនើបទិញរបស់ទំនើបដាក់ផ្ទះមើលទៅឲ្យវាសម្បើមអញ្ចឹងទិញបងរំលោះដល់អាបងរំលោះនឹងជឿបំណុលចោះលុយចោលចេញពីផ្ទះព្រោះបានមិនគាត់យកទៅបងឲ្យថ្លៃផ្ទះឲ្យគេបងថ្លៃឡានឡានមួយបើអស់សាំងមួយ150មួយថ្ងៃអស់ទៅ5ដុល្លារមួយថ្ងៃអញ្ចឹងមួយខែអស់150អញ្ចឹងបើឡាន2 300អានទុនតូចជួបឡានស៊ីសាំងមួយខែ200 300ហើយជួបឡាន2 600ហើយអញ្ចឹងបានមកគាត់ចោះប្រហូរទៅសាំងទៅឡានចោះប្រហូរលុយទៅលើទិញសម្ភារៈលុយដែលទិញហើយវាបាត់ទៅអត់បកើតលុយដល់ទៅទិញហើយអស់លីលុយបងថ្លៃផ្ទះក៏ចោះប្រហូរឲ្យផ្ទះកាន់តែធំបងថ្លៃកាន់តែច្រើនដល់ប្រហូរអស់លុយពីផ្ទះក្រអត់ដែរហើយមានតែមកក្រជាប់បំណុលទៀតបំណុលថ្លៃផ្ទះអញ្ចឹងដល់ថ្ងៃដែលគាត់ស្លាប់ទៅពុកមានសល់អីសល់នៅបំណុលទុកឲ្យកូនបងអញ្ចឹងគាត់មានកូនស្រីមួយហើយមានរ៉ូបឺតអាបំណុលហ្នឹងធ្លាក់ទៅឲ្យកូនកូនស្រីគាត់បួសជាលោកយាយជីពេលហ្នឹងជីវិតជូរចត់ណាបួសជាយាយជីកូនស្រីមានន័យថាដឹងជាបងឬជាប្អូនខ្ញុំចាំច្បាស់បងស្រីឬប្អូនស្រីរ៉ូបឺតហ្នឹងជាយាយជីយ៉ាងជាណាស់ណាជីវិតជូរចត់ណាសង្ស័យមានបែកបាក់មួយសង្សារទៀតខ្ញុំចាំមិនច្បាស់ទេអារឿងហ្នឹងអញ្ចឹងអាមរតកទុកហ្នឹងទេមកឲ្យកូន